កិច្ចប្រជុំកំពូលអាស៊ានលើកទី23និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានាបានប្រព្រឹត្តទៅកាលពីថ្ងៃទី9ទី10ខែតុលាឆ្នាំ2013នៅទីក្រុងបានដាបេកាវ៉ាន់ប្រទេសប្រ៊ុយណេដារុសាឡឹមក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាស៊ុលតង់ហាជីហាសាណាល់ប៊ុលហ្គេសនាយករដ្ឋមន្ត្រីនៃប្រទេសប្រ៊ុយណេដារុសាឡឹមនៅមានការអញ្ជើញចូលរួមពីប្រមុខរដ្ឋាភិបាលនៃរដ្ឋជាសមាជិកអាស៊ានទាំង10ប្រទេសប្រមុខរដ្ឋាភិបាលនៅតំណាងនៃបណ្ដាប្រទេសជាដៃគូសន្តិនិកនានារបស់អាស៊ានរួមមានសាធារណរដ្ឋប្រជាមានិតចិនជប៉ុនសាធារណរដ្ឋកូរ៉េសហរដ្ឋអាមេរិកឥណ្ឌាអូស្ត្រាលីញូហ្សេឡង់អគ្គលេខាធិការអង្គការសហប្រជាជាតិនិងអគ្គលេខាធិការអាស៊ាននៅក្នុងកិច្ចប្រជុំកំពូលរយៈពេល2ថ្ងៃនោះមេដឹកនាំទាំងអស់បានធ្វើការពិភាក្សាផ្លាស់ប្តូរទស្សនៈគ្នាយ៉ាងទូលំទូលាយក្នុងន័យស្ថាបនាប្រកបដោយផ្លែផ្កាគួរឲ្យកត់សម្គាល់ក្នុងការលើកកម្ពស់ការចូលរួមរបស់ប្រជាជនការរួបរวมគ្នាតាមស្មារតីឯកភាពក្នុងពហុភាពដើម្បីឆ្ពោះទៅកសាងសហគមន៍អាស៊ានមួយនៅឆ្នាំ2015ដែលមានការឯកភាពខាងនយោបាយសមរណកម្មសេដ្ឋកិច្ចនិងការទទួលខុសត្រូវចំពោះសង្គមដោយឈរលើមូលដ្ឋាននៃធម្មនុញ្ញអាស៊ានពិសេសបណ្ដាមេដឹកនាំទាំងអស់បានវិតម្លៃខ្ពស់ពីសមត្ថភាពនានានិងភាពជឿនលឿនទាំងឡាយក្រោយពីកិច្ចប្រជុំកំពូលអាស៊ានលើកទី22នៅរាត្រីថ្ងៃទី9ខែតុលាព្រះករុណាស៊ុលតង់ហាជីហាសាណាល់ប៊ុលហ្គេសនាយករដ្ឋមន្ត្រីនៃប្រទេសប្រ៊ុយណេដារុសាឡឹមនិងព្រះជាយាបានប្រពៃពិធីលៀងសយភោជាមហាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតជូនដល់សម្ដេចឯកឧត្តមលោកជំទាវប្រមុខរដ្ឋាភិបាលអាស៊ាននិងប្រមុខរដ្ឋាភិបាលនៃប្រទេសជាដៃគូសន្តិនិកអាស៊ានដែលអញ្ជើញមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី23និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានានៅទីក្រុងបានដាស៊ូរីបេកាវ៉ាន់នៃរាជាណាចក្រប្រ៊ុយណេដារុសាឡឹមនៅថ្ងៃទី9ទី10ខែតុលាឆ្នាំ2013បណ្ដាប្រមុខរដ្ឋាភិបាលអាស៊ាននិងដៃគូសន្តិនិករបស់អាស៊ានដែលមានវត្តមានអញ្ជើញចូលរួមក្នុងរាត្រីនេះរួមមានព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាសាធារណរដ្ឋឥណ្ឌូនេស៊ីដឹកនាំដោយឯកឧត្តមស៊ូស៊ីឡូបាំបាំងយូដូយូណូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដឹកនាំដោយឯកឧត្តមថុងស៊ីនថាមាវង្សនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវប្រទេសម៉ាឡេស៊ីដឹកនាំដោយឯកឧត្តមដាតូស្រីម៉ូតណាជីបទូនអាប់ដុលរ៉ាហ្សាក់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីសាធារណរដ្ឋសហភាពម៉ាយ៉ាន់ម៉ាដឹកនាំដោយឯកឧត្តមថេនសេនប្រធានាធិបតីនៃសាធារណរដ្ឋសហភាពម៉ាយ៉ាន់ម៉ាសាធារណរដ្ឋហ្វីលីពីនដឹកនាំដោយឯកឧត្តមបេនីកណូអាគីណូប្រធានាធិបតីនៃសាធារណរដ្ឋហ្វីលីពីនសាធារណរដ្ឋសិង្ហបុរីដឹកនាំដោយឯកឧត្តមលីស៊ីនឡុងនាយករដ្ឋមន្ត្រីសិង្ហបុរីរាជាណាចក្រថៃដឹកនាំដោយលោកជំទាវយីឡាក់ស៊ីនវ៉ាន់ត្រានាយករដ្ឋមន្ត្រីថៃសាធារណរដ្ឋសង្គមនិយមវៀតណាមដឹកនាំដោយឯកឧត្តមវៀនតាន់យុងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមឯកឧត្តមលីឡុងមិញអគ្គលេខាធិការអាស៊ានឯកឧត្តមតូនីអាប់បុតនាយករដ្ឋមន្ត្រីប្រទេសអូស្ត្រាលីឯកឧត្តមលីខឺឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមម៉ាន់មហាន់ស៊ីងនាយករដ្ឋមន្ត្រីសាធារណរដ្ឋឥណ្ឌាឯកឧត្តមស៊ិនស៊ូអាបេនាយករដ្ឋមន្ត្រីជប៉ុនលោកជំទាវប៉ាក់យុងហេប្រធានាធិបតីនៃសាធារណរដ្ឋកូរ៉េឯកឧត្តមចនខីនាយករដ្ឋមន្ត្រីប្រទេសនូវែលសេឡង់ឯកឧត្តមស៊ឺហ្គេឡារ៉ូរដ្ឋមន្ត្រីការបរទេសសាធារណរដ្ឋសហព័ន្ធរុស្ស៊ីឯកឧត្តមចុនកូរីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិងឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិព្រមទាំងអិសរាជជនជាច្រើនរូបទៀតក្នុងពេលវេលាដ៏មមាញឹកនៃពិធីលៀងសយភោជអាហារពេលរាត្រីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងឯកឧត្តមតូនីអាបុននាយករដ្ឋមន្ត្រីអូស្ត្រាលីបានធ្វើការពិភាក្សាគ្នាយ៉ាងយកចិត្តទុកដាក់ទៅលើទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរពិសេសការបដិញ្ញារួមគ្នាក្នុងការប្រយុទ្ធប្រឆាំងទៅនឹងអ ក្រិតកម្មឆ្លងដែនការរត់ពន្ធមនុស្សគ្រឿងញៀនការរួមគ្នាប្រយុទ្ធប្រឆាំងទៅនឹងអំពើភេរវកម្មឆ្លៀតក្នុងកិច្ចសន្ទនាដ៏កម្រនោះឯកឧត្តមតូនីអាបុតមានប្រសាសន៍ដោយផ្ទាល់ក្នុង
សាទរជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីសាជាថ្មីក្នុងការដឹកនាំរាជរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភាពីឆ្នាំ2013ដល់ឆ្នាំ2018បន្ទាប់ពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលបានបញ្ចប់ទៅដោយសេរីត្រឹមត្រូវយុត្តិធម៌មានសុខសន្តិភាពនិងលទ្ធផលអាចទទួលយកបានកាលពីថ្ងៃទី28ខែកក្កដាជាមួយគ្នានេះឯកឧត្តមនាយករដ្ឋមន្ត្រីអូស្ត្រាលីបានសន្យាថានឹងធ្វើការងារជាមួយសម្ដេចតេជោក្នុងការពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឲ្យឈានដល់ចំណុចកំពូលថ្មីទៀតនៅក្នុងពិធីលៀងសយភោជព្រះករុណាស៊ុលតង់ហាជីហាសាណាល់ប៊ូលហ្គាសមានព្រះបន្ទូលប្រសិទ្ធពរជ័យវបមហាប្រសាដល់ការស្នាក់នៅបំពេញការងាររបស់ថ្នាក់ដឹកនាំទាំងអស់សូមមានសុខភាពល្អបរិបូរណ៍កម្លាំងពលំមមួនដើម្បីជានិមិត្តរូបនៃការរឹតចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការល្អសម្រាប់ប្រជាជាតិទាំងអស់ដែលរស់នៅលើភពផែនដីនៃយើងទាំងអស់គ្នានៅក្រៅជំនួបកំពូលអាស៊ានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារទ្វេភាគីជាមួយឯកឧត្តមចនខីនាយករដ្ឋមន្ត្រីនៃប្រទេសនូវែលសេឡង់ក្នុងជំនួបដែលធ្វើឡើងនៅព្រឹកថ្ងៃទី10ខែតុលាឯកឧត្តមចនខីមានប្រសាសន៍សម្ដែងនៃការស្វាគមន៍និងជូនពរយ៉ាងកក់ក្ដៅបំផុតជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលត្រូវបានជាប់ឆ្នោតសារជាថ្មីក្នុងការដឹកនាំរាជរដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិទី5បន្ទាប់ពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅជាមួយគ្នានេះឯកឧត្តមនឹងបន្តធ្វើទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អជាមួយសម្ដេចតេជោនិងរាជរដ្ឋាភិបាលកម្ពុជាក្នុងការជំរុញទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរឈានដល់ចំណុចកំពូលថ្មីមួយទៀតជាមួយគ្នានេះឯកឧត្តមនាយករដ្ឋមន្ត្រីបានថ្លែងនៅការកោតសរសើរជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងការដឹកនាំកិច្ចប្រជុំកំពូលអាស៊ានលើកទី20លើកទី21និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានាបញ្ចប់ទៅប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់បំផុតជាការឆ្លើយតបទៅនឹងប្រសាសន៍របស់ឯកឧត្តមចុនខីសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះរដ្ឋាភិបាលនូវែលសេឡង់ដែលបានបន្តជួយគាំទ្រយ៉ាងពេញទំហឹងដល់ដំណើរការសន្តិភាពនិងការអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញពិសេសការផ្ដល់នៅអាហារូបករណ៍ដល់និស្សិតកម្ពុជាបានទៅបន្តការសិក្សានៅចក្រភពអង់គ្លេសនិងនូវែលសេឡង់ក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានស្នើដល់សមាភិកីនាយករដ្ឋមន្ត្រីនូវែលសេឡង់បន្តជួយដល់ដំណើរការរបស់សាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមនិងជួយគ្រប់គ្រងដល់មជ្ឈមណ្ឌលកម្ចាត់មីននៅកម្ពុជាដើម្បីជួយបង្កើនសមត្ថភាពនៃការបោសសម្អាតគ្រាប់មីននៅកម្ពុជានិងការចូលរួមចំណែកក្នុងប្រតិបត្តិការបោសសម្អាតគ្រាប់មីននៅលើពិភពលោកក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិឯកឧត្តមនាយករដ្ឋមន្ត្រីនូវែលសេឡង់បានស្វាគមន៍ចំពោះសំណើទាំងឡាយរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដោយសន្យាឆ្លើយតបឲ្យបានទាន់ពេលវេលាដើម្បីរួមចំណែកដល់ការអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនថែមទៀតនៅក្រៅជំនួបកំពូលអាស៊ានដែលធ្វើឡើងនៅទីក្រុងបានដាស៊េរីបេកាវ៉ាន់ប្រទេសប្រ៊ុយណេដាហ្សេឡឹមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារទ្វេភាគីជាមួយឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិក្នុងជំនួបពិភាក្សាដែលធ្វើឡើងនៅរសៀលថ្ងៃទី10ខែតុលានេះពិធីបើកកិច្ចប្រជុំកំពូលអាស៊ានអង្គការសហប្រជាជាតិលើកទី5ឯកឧត្តមបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិបានសម្ដែងនៃការវិនិច្ឆ័យខ្ពស់និងកោតសរសើរចំពោះដំណើរការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅដែលបានប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌មានភាពស្ងប់ស្ងាត់និងប្រកបដោយសុខសន្តិភាពជាមួយគ្នានេះឯកឧត្តមមានប្រសាសន៍គាំទ្រចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងការបន្តដឹកនាំរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភាពីឆ្នាំ2013ដល់ឆ្នាំ2018បន្តទៀត
ក្នុងជំនួបពិភាក្សាគ្នានោះដែរឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិមានប្រសាសន៍ថាក្នុងនាមថ្នាក់ដឹកនាំអង្គការសហប្រជាជាតិឯកឧត្តមសូមចូលរួមរំលែកទុកជាមួយនឹងរដ្ឋាភិបាលកម្ពុជាជូនដល់ប្រជាជនកម្ពុជាដែលទទួលរងគ្រោះដោយគ្រោះធម្មជាតិទឹកជំនន់ជាមួយគ្នានេះឯកឧត្តមក៏បានអបអរសាទរចំពោះគណៈបកប្រជាជនកម្ពុជាដែលទទួលជោគជ័យក្នុងការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាកន្លងទៅតេតិនទៅនឹងសំណួររបស់ឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិអំពីការមិនចូលរួមប្រជុំសភាលើកដំបូងរបស់គណៈបកប្រឆាំងសម្រាប់នាយករដ្ឋមន្ត្រីមានប្រសាសន៍ថាគឺមិនអ្វីប្លែកទេក្នុងរយៈពេល5ឆ្នាំម្ដងនៃដំណើរការបោះឆ្នោតនៅកម្ពុជាគណៈបកប្រឆាំងដែលចាញ់ឆ្នោតតែងតែធ្វើពហិការមិនទទួលស្គាល់ចំពោះលទ្ធផលនៃការបោះឆ្នោតប៉ុន្តែគណៈបកប្រឆាំងមិនដែលបោះបង់ចោលអាសនៈរបស់ខ្លួនដែលទទួលបានពីដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យនិងទាមទារនៅបុព្វសិទ្ធិនិងប្រតិបត្តិទៅវិញតេតិនទៅនឹងការទៀមទាតំណែងប្រធានរដ្ឋសភារបស់គណៈបកប្រឆាំងសម្រាប់នាយករដ្ឋមន្ត្រីមានប្រសាសន៍ជំរាបជូនឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិជ្រាបថាធម្មតាគណៈបកដែលឈ្នះឆ្នោតតែងតែធ្វើជាប្រធានរដ្ឋសភានិងជានាយករដ្ឋមន្ត្រីតាមរយៈជំនួបពិភាក្សាគ្នានោះដែរសម្រាប់នាយកក៏បានជំរាបជូនឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិនិងមន្ត្រីអង្គការសហប្រជាជាតិជំរាបដល់មន្ត្រីគណៈបកប្រឆាំងចូលទៅអង្គុយក្នុងសភាដើម្បីដោះស្រាយបញ្ហាជាតិគុំទៅប្រកោកប្រកាសឲ្យប្រជាជនចូលរួមធ្វើបដកម្មទាមទារតំណែងរបស់ខ្លួននោះក្នុងជំនួបពិភាក្សាគ្នានោះដែរឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះរដ្ឋាភិបាលកម្ពុជាដែលបានបញ្ជូនកងរក្សាសន្តិភាពកម្ពុជាចូលរួមក្នុងសកម្មភាពបោះសម្អាតគ្រាប់មីននៅក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិនិងបានកោតសរសើរចំពោះកងកម្លាំងរបស់ប្រទេសកម្ពុជាមានវិន័យល្អក្នុងការបំពេញភារកិច្ចមានការវឹកវើត្រឹមត្រូវដែលអាចឲ្យអង្គការសហប្រជាជាតិពឹងពាក់ទៅថ្ងៃក្រោយបានជាមួយគ្នានេះឯកឧត្តមបានស្នើសម្រាប់នាយករដ្ឋមន្ត្រីបើអាចជាលទ្ធភាពក្នុងការបញ្ជូនមន្ត្រីប៉ូលីសជាស្ត្រីរបស់កម្ពុជាទៅក្រោមឆ័ត្រអង្គការសហប្រជាជាតិផងដែរក្នុងជំនួបពិភាក្សាគ្នានោះដែរភាគីទាំងពីរក៏បានធ្វើការពិភាក្សាទៅលើបញ្ហាក្នុងសាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមដែលកំពុងជួបនៅកង្វះថវិកាដែលទាមទារឲ្យមានការឧបត្ថម្ភជំនួយដល់សាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមនៅចំពោះមុខសម្រាប់តេជោឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិមានប្រសាសន៍ថាឯកឧត្តមនឹងបញ្ជូនមន្ត្រីអង្គការសហប្រជាជាតិទៅកាន់ប្រទេសកម្ពុជាដើម្បីដោះស្រាយបញ្ហាទាំងអស់នោះប្រកបដោយភាពវិជ្ជមានបំផុតEvery 5 years it happened once.